បាទសួស្តីអ្នកនាងថ្ងៃនេះខ្ញុំមានវីដេអូថ្មីសមកចៃម្លែកដែលសារតែថ្ងៃនេះខ្ញុំមានបញ្ហា account វិទ្យាទិញទិញ upload ឯកសារ account នេះគឺ account ដំបូងខ្ញុំប្រកាសនៅខ្មែរ upload ឯកសារខ្មែរហើយអស់ហើយប៉ុន្តែក្រោយមកតែសារតែវិអត់ឲ្យ detail ការជំនន់ខ្ញុំប្រកាសតាំងពី2021ຕົង2020 2021ហ្នឹងពេលហ្នឹងគឺវិអត់ឲ្យ detail global ទេដល់ពេលអញ្ចឹងខ្ញុំក៏ដោះអត្រេសមកថៃ ប៉ុន្តែដល់ពេលដូរមកថៃទៅມັນវាបានបាន detail global អញ្ចឹងណាតែដល់ពេលកក់មកទីទៅគឺវាបានអូតូម៉ាទិចទាំងអ្នកនៅខ្មែរនៅថៃគឺបានទាំងអស់គ្នាហើយខ្ញុំក៏បានដូរទៅខ្មែរវិញអញ្ចឹងណាដល់ពេលថ្ងៃហ្នឹងគឺវាទាមទារអាប់ឡូតឯកសារអញ្ចឹងដោយសារតាញខ្ញុំមានឯកសារថៃគឺខ្ញុំដូរមកខ្មែរវិញទៅដើម្បីយកមកអាប់ឡូតឯកសារប៉ុន្តែវាចៃដនអី account ហ្នឹងវាឲ្យ detail ត្រឡប់មកវិញអញ្ចឹង detail us នេះចាំមើល នេះ detail ហ្នឹងគឺត្រឡប់មកវិញមានទាំង local និង global បោះនឹង global និយាយទៅគឺត្រឡប់មកវិញទាំងអស់ហើយអានេះ account personal ឯណាអ្នកនរខ្ញុំច្រឡំបុយខ្ញុំមាន business នេះ account business ខ្ញុំមួយនេះ business ខ្ញុំក៏នៅដដែល account personal ខ្ញុំក៏នៅដដែលដល់ពេលអញ្ចឹងខ្ញុំខ្ញុំគិតថាប្រហែលជាអ្នកនរខ្ញុំណាដែលមានបញ្ហាហ្នឹងគឺអាចធ្វើដូចខ្ញុំបានដោមកខ្មែរវិញទាំងអស់មកគឺវា load detail us ត្រឡប់មកវិញហី បាទអញ្ចឹងវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរអញ្ចឹងអ្នកអស់នេះអាចសាកដោបានអស់ខ្ញុំផ្លេចប្រែវិធីដោអញ្ចឹងដើម្បីដោបានអ្នកអស់នេះចូលលើរូប profile របស់យើងមកបន្តមកទៀតយើងអោមកកន្លែង setting នេះអោមកកន្លែង setting ហ្នឹង Personal Information Personal Detail ហ្នឹងនឹងឯងកន្លែងហ្នឹងយើងដោមកផ្នែកវិញអស់មកដោដោយតម្រុងអាកាព័ត៌មានចាស់ដែលយើងធ្លាប់បំពេញពីមុនអញ្ចឹងណាយើងដោមកលើដើមវិញមក គឺបានហើយអាហ្នឹងសម្រាប់អ្នកដែលដូរពីផ្នែកទៅបោទេតែបើអ្នកដែលគាត់បង្កើតមកដាក់អឺ information បោទេស្រាប់ខ្ញុំមិនដឹងធ្វើមិនដែរតែសាកដូរមកផ្នែកវិញទាំងអស់សាកមើលបើសិនជាបានអាហ្នឹងល្អបើសិនគេទីមទិអាចអាប់ឡូតឯកសារអីគឺយើងអាប់ឡូតបានហើយចំពោះអាស័យឋានយើងមិនចេះដាក់ដាក់ទេណាអ្នកអនគ្នាចូលទៅដោនឡូត bank statement ava យកមកបំពេញតាមណា អាស័យឋាននៅលើ bank settlement apa របស់យើងហ្នឹងគឺមានអាស័យឋានរបស់យើងអញ្ចឹងយើងបំពេញតាមនៅដូចនេះបែបបន្តទៅបើគេទៀមទីឯកសារទៀតយើងអាប់ឡូតទៅបានហើយតែបើគេអត់ទៀមទីអាហ្នឹងគឺល្អអ្នកអខ្នេអាចប្រើបានដូចខ្ញុំអញ្ចឹង load detail ត្រឡប់មកវិញអញ្ចឹងបាទអញ្ចឹងមានតែប៉ុណ្្នឹងទេអរគុណជំរាបលាបាយបាយ